មើលដូចជាប្រវត្តិរឿងរ៉ាវរបស់សានុសាមណេរអញ្ចឹងយ៉ាងលោកមានគុណច្រើនរហូតដល់ទៅទេវតាស្រឡាញ់ជ្រះថ្លាដែលលោកនៅក្នុងភូមិសាមណេរនៅឡើយហ្នឹងហើយស្រឡាញ់ដោយទាំងញោមលោកណាគ្រាន់តែថាជាមេត្តាអំពីជាតិមុនណោះហ្នឹងឯងកើតទៅនៅក្នុងកំណើតយៈជានាងយៈហ្នឹងបានអានុភាពធំដុំណាស់ទាំងដោយសារថាជាញោមរបស់លោកគាត់ណាញោមពីជាតិមុនទេណាញោមរបស់សានុសាមណេរបាសិកាគាត់នៅរស់ហ្នឹងឯងញោមពីជាតិមុនប៉ុណ្ណឹងណាបានការស្រឡាញ់បានការបូជាពីពួកយៈមានស័កធំធំអីឲ្យនាងយៈនឹងឯងមានអាទិភាពទៅណាមកណាមុខគេគុយអាសនៈអីអីនឹងគឺថាដោយសាររាប់អានតពីសានុសាមណេរមកថាញោមលោកអញ្ចឹងទៅញោមលោកញោមលោកទៅហើយនាងយៈនឹងគឺថាលោកកូនកូនរបស់យើងណានឹងឯងចាំតើចឹងនឹងរឿងអ្នកបួសនឹងគឺថាមានក្លិនសិលក៏ណាសីលៈកានធោអនុត្តរោនឹងចឹងប្រសើរជាងគុណជាតិទាំងឡាយទៅទាំងបណ្ដោយខ្យល់ទៅទាំងច្រាស់ខ្យល់ទៅសពទិសានុទិសទៅលើដល់ទេវលោកព្រហ្មលោកនឹងឯងចឹងក្រាន់តែក្លិនសិលតាបោះក៏ប្រអិននឹងពោលថាដូចជាកម្រងផ្កាដែលទេវតាត្រេកអរអញ្ចឹងហ្នឹងក្លិនសិលរបស់តាបោះហ្នឹងប្រអិនថាត្រឹមតែក្លិនកាយរបស់អ្នកមានសិលផងទេហើយដល់តែក្លិនសិលទៀតអាហ្នឹងមិនបាច់និយាយហ្មងអញ្ចឹងអាហ្នឹងត្រឹមតែតាបោះហើយដល់មកប្រសងក្នុងសាសនានេះមិនធម្មតាទេណាចឹងខុសគ្នាមិនដឹងជារាប់ប្រមាណដងទេសូម្បីតែតាបោះដែលបួសហ្នឹងក្រៅពុទ្ធសាសនាហ្នឹងបានសម្រេចសមាបត្តិ8លោកិយអភិញ្ញាទៀតប៉ណ្ណឹងបើយើងឲ្យទានដល់តាបោះហ្នឹងបានមួយសែនកោហ្នឹងឯងបើឲ្យត្រឹមតែអ្នកមានសិលក្រៅពុទ្ធសាសនាហ្នឹងបានមួយសែនហ្នឹងឯងហើយដល់ទៅបួសជាតាបោះបានសម្រេចសមាបត្តិអភិញ្ញាលោកីមួយសែនកោតមួយសែនហ្នឹងមកកោតដងទៀតខុសគ្នាអញ្ចឹងប៉ុន្តែដល់ទៅឲ្យទានដល់អ្នកដល់បត្រៃសរណគមណាមិនតាន់រាប់ថាមានសិលផងទេណាគ្រាន់តែបានដល់បត្រៃសរណគមហ្នឹងចូលនៅក្នុងក្រមនៃបុគ្គលដែលប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបតិផលមានផលរាប់មិនបានប្រមាណមិនអស់ហើយបើអ្នកដល់បត្រៃណគមនឹងមានសិលទៀតសិល5សិល8សិល10ចូលមកដល់សិលសាមណេរពីខោទទួលគ្នានឹងតាំងនៅក្នុងសោតាបត្តមៈទាំងអស់នឹងរាប់ថាបុគ្គលដែលកំពុងប្រតិបត្តិដើម្បីជាច្បាស់នៅសោតាបត្តផលក្នុងទីនេះណានឹងគឺអត្ថកថាសលេកសោតហើយនឹងអត្ថកថាតក្កិណាវិភង្គសោតសលេកសោតបីដកលេខ20តក្កិណាវិភង្គសោត28និងការដល់បត្រៃសរណគមនឹងឯងមើលដូច្នេះ
ធំដុំមែនទេណាហើយដល់តែមានសិលហើយមិនកិរិយាវះទៀតបព្វជិតទៀតចឹងបព្វជាឧបសម្បទាហ្នឹងចឹងបានសានុសាមណេរហ្នឹងពេលលោកអបសក់មកពេលហ្នឹងលោកមុនមកលាញោមថាសឹកហ្នឹងឯងមុនមកអង្គឯងសពដងធ្លាប់មានសាមណេរអីជាមិត្តចម្លាញ់សព្រមចារីឬក៏និមន្តព្រះភិក្ខុព្រះឧបជាអីមុនមកផ្ទះញោមអីចឹងទៅហ្នឹងឯងមកលើកហ្នឹងតែឯងមកហ្មងមករស់សឹកហ្មងដល់ចឹងញោមស្រីអត់បានដឹងអីមុនទេមកដល់ជួបឈប់សួរទៅដូចប្លែកដែរប្រមន្តមកតែឯងថាមករលាញោមសឹកហើយហើយមិនដឹងថាគិតនិយាយថាម៉េចថាអញ្ចឹងឆាន់សិនឆាន់ព្រឹកសិនហ្នឹងឯងពញាពេលបន្តិចសិនទៅណាដូចនឹកថាបញ្ញាបញ្ញាពេកចឹងពញាពេលមុនឆាន់សិនហ្នឹងឯងឆាន់តាន់រួចស្រួលពូលផងនាងយាយនោះមើលលោកកូនអញមុនទៅណាចឹងទៅអូទៅរស់សឹកអត់បានទេអត់ឲ្យសឹកទេទៅសឹកទៅអញហ្នឹងស្រាច់បាត់ហើយមានញោមលោកអីទៀតតែអញ្ចឹងមកចូលលោកមកទៀតចូលធ្វើឲ្យលោកលមូលកតត្រឡប់ភៀទឹកមាត់ធ្លាក់ពីលើក្រេហើយញោមហ្នឹងហូចមិនអញ្ចឹងមិនអញ្ចឹងអញ្ចឹងទៅយំទៅញាតញោមអ្នកស្រុកអ្នកភូមិអីអ៊ូអរមកអញ្ចឹងទៅអីបាននិយាយហ្មងទៅនិយាយយោមាត់សាមណេរនិយាយនិយាយថាយើងយាយាហ្នឹងឯងហើយយើងមកហ្នឹងក៏មានបំណងដើម្បីខាត់សាមណេរមិនឲ្យសឹកនឹងឯងឲ្យចាក់សិក្ខាបទនឹងឯងហើយផ្ដាំផងផ្ដាំប្រាប់សាមណេរហ្នឹងថានេះជាពាក្យរបស់ពួកយៈយៈខាណੰវៈចណੰអ៊ីទាំងប្រាប់ចឹងថានេះគឺជាពាក្យរបស់ពួកយៈពួកយៈហ្នឹងប្រាប់ថាម៉េចប្រាប់ថាមេកាសេបាបកੰកម្មੰអាវិវិយតិវិរៈហោថាកុំឲ្យលោកធ្វើនៅបាបកម្មទាំងទីកំបាំងមុខទាំងក្នុងទីចំពោះមុខណាអាវិវិយតិវិរៈហោហ្នឹងរៈហោហ្នឹងវាទីស្ងាត់ហ្នឹងឯងអាវិហ្នឹងវាថាទីវិលហ្នឹងឯងទីចំពោះមុខអញ្ចឹងគឺថាមេកាសិបាបកម្មកម្មគេថាកុំឲ្យធ្វើនៅបាបកម្មហ្នឹងគឺយៈហ្នឹងប្រាប់ចឹងក្នុងរឿងដែលថាត្រូវចាក់សិក្ខាបទហ្នឹងគឺមានអីទេពុទ្ធអង្គគង់នៅបានចូលកម្មភ្នោះទៀតហើយត្រូវសឹកមករកអីបើមិនបាបនាំសឹកទេស្អីហើយតែបាបនាំសឹកមកមុខតែបាបហ្នឹងពបួលឲ្យទៅធ្វើបាបទៀតហើយអញ្ចឹងបានថាកុំឲ្យធ្វើបាបនឹងគឺចង់បញ្ជាក់ថាកុំឲ្យបាបនាំឲ្យចាក់សិក្ខាបទនាំឲ្យចេញពីភ្នោះមកហ្នឹងឯងហើយយៈនឹងដាប់ថាប្រាប់តទៅទៀតផ្ដាំតទៅទៀតថាសច្ចេវៈបាបកੰកម្មង ករេសសេករោសេវីបសិនបើណាលោកកូនធ្វើបាបកម្មនឹងទាំងដែលថាករេសសេនឹងធ្វើឬករោសេវីឬក៏ថាកំពុងធ្វើហ្នឹងឯងថានឹងធ្វើឬក៏កំពុងធ្វើអ្នកទេទុក្ខាប្រមតយត្ថិឧបច្ចាបេបាលាយតោតេថា
ឧបច្ចាបិបលាយតោហ្នឹងគឺថាទោះជាហោះទោះជារត់គឺរត់ហោះរត់ក៏ដោយគឺថាអ្នកទេទុក្ខាប្រមុតយដ្ឋិគឺប្រមុតយដ្ឋិហ្នឹងគឺប្រមុតតេហើយនឹងអដ្ឋិហ្នឹងនឹងឯងទៅជាប្រមុតជ្យៈទៅនឹងឯងហើយនឹងអដ្ឋិហ្នឹងទៅជាប្រមុតជ្យៈភៈប្រែថាមានការរួចផុតមានការរួចផុតប៉ុន្តែនេះអ្នកទេទុក្ខាអ្នកនឹងបដិសេធអត់មានរត់រួចទេអត់មានហោះរត់ក៏មិនរួចពីសេចក្តីទុក្ខឡើយហ្នឹងឯងបើថាធ្វើបាបហ្នឹងយកផ្ដាំអញ្ចឹងប៉ុណ្ណឹងយកហ្នឹងក៏ចេញទៅលោកដឹងខ្លួនមកវិញហ្មងទៀតដឹងខ្លួនដែរឃើញញាតិញោមយំអញ្ចឹងក៏បានសួរថាមេតាំងវាអមរតន្តិណាញោមអាត្មាមានស្លាប់ឯណាអ្នកដែលយំហ្នឹងវាតល់តែមានញាតិជាទីស្រឡាញ់អីហ្នឹងឯងមេតាំងហ្នឹងស្លាប់ទៅមេតាំងវាអមរតន្តិអមហ្នឹងម៉ែណាហ្នឹងឯងភាសាលោកក៏ញោមអញ្ចឹងទៅវាបល័យនៅតែអមអញ្ចឹងហ្នឹងឯងយកចាក់ជីវាំងអ្នកទីសតិឬក៏ថាបុគ្គលដែលជាទីស្រឡាញ់នឹងនៅមានជីវិតទេប៉ុន្តែព្រាត់ប្រាសទៅមិនបានឃើញមិនបានជួបគ្នានឹងបែកគ្នាទៅនឹងក៏គេយំដែរជីវន្តੰអមបាសន្តីហើយអាត្មានៅរស់ញោមក៏ឃើញច្បាស់កស្មាមាំងអមរោទសីតេអញ្ចឹងញោមយំរោណណាអានឹងគឺសានុសាមណេរនឹងសួរញោមអញ្ចឹងហើយបានញោមនឹងថាមេតាំងវាបតតរោតន្តិត្រូវហើយលោកកូនគឺអ្នកដែលយំនឹងយំរស់អ្នកដែលស្លាប់ទៅនឹងគឺប្រាត់ប្រាស់ទៅសោកសៅអញ្ចឹងទៅយោចៈជីវាំងអ្នកទីសតិឬក៏ថាមានជីវិតនៅរស់ទេប៉ុន្តែបែកបាក់ព្រាត់ប្រាស់ទៅមិនបានឃើញគ្នានឹងក៏យំនឹកទៅក៏ប៉ុន្តែយោចៈកាមេចៈចិតវានៈបុគ្គលដែលលះបង់អំពីកាមគុណហើយបោនរាគជាតេអ៊ីភៈវិលត្រឡប់មករកកាមគុណក្នុងលោកនឹងវិញបោនរាគជាតេអ៊ីភៈទៅណាបោនៈអាគជាតេអ៊ីភៈនឹងឯងនឹងបានញោមប្រាប់ថាតាំងវាបិបតរោតន្តិនេះក៏គេយំដែរណាកូននឹងក៏គេយំដែរតាំងវាបិបតរោតន្តិណារោតន្តិនឹងរោតៈនឹងយំហើយយំនឹងឯងចំពោះអ្នកដែលលះបង់នៅកាមគុណហើយយោចៈកាមេចចិធវាអ្នកនឹងបោនរាគជាតេអ៊ីធៈនឹងក៏គេយំដែរហើយញោមនឹងបញ្ជាក់ទៀតថាបោណៈជីវាំងមតោហិសោបុគ្គលនឹងមានជីវិតនៅរស់មែនប៉ុន្តែឈ្មោះថាស្លាប់ទៅហើយនឹងបានគេយំនឹងណាហើយបានរៀបរាប់ទៅថាលោកកូននឹងញោមបានស្រង់ចេញពីផេះក្តៅចេញពីផេះក្តៅកុកកូឡាកុកកូឡាឧបតោតាតៈហ្នឹងកូននឹងញោមបានលើកស្រង់ចេញអំពីកុកកលាហ្នឹងផេះក្តៅហ្នឹងកុកកលាំងបតិតមិច្ឆសាងឲ្យកូនហ្នឹងមានបំណងប្រាថ្នាធ្លាក់ចុះមករកផេះក្តៅវិញ
នឹងឯងបតិតោនឹងគឺបតិតំនឹងវាធ្លាក់ចុះមកហើយអិច្ឆសេនឹងបតិតោមិច្ឆសេបំណងប្រាថ្នាចុះមករកផេះក្តៅនឹងវិញអ្នករកាឧបតោតាតៈអ្នករកាំងបតិតោមិច្ឆសានគឺញោមបានស្រង់លោកកូនចេញពីរណ្ដៅនឹងប្រែចេញពីអ្នករកានរកអ្នករកាចេញពីរណ្ដៅនឹងហើយលោកកូននឹងបំណងប្រាថ្នាមកចូលរណ្ដៅនឹងវិញកាសៈអុឆេបយាមសេតើឲ្យញោមនឹងនិយាយប្រាប់ណានាថាម៉េចទៅសំបីតែយៈនឹងក៏មកចូលនឹងកូនហើយអាការៈដែលកូនត្រូវត្រឡប់ទៅលិនធ្លាក់ពីលើក្រេមកនឹងតើឲ្យញោមនិយាយយ៉ាងម៉េចទៅកាសៈអុឆេបយាមសេនឹងអតិតតាអ្នកពីតាំងហំដៀងលោកកូនដែលចេញចាកផ្ទះចូលកម្មភ្នោះនឹងដូចជាទ្របដែលចេញដែលគេនាំចេញអំពីផ្ទះដែលត្រូវភ្លើងឆេះហ្នឹងឯងអតិតតាអ្នកពីតាំងហំដៀងហ្នឹងហើយបោអ្នកដែលយហេតោមេជសីតេលោកកូនប្រាថ្នាមកចូលកម្មទីដែលត្រូវឆេះហ្នឹងវិញអ្នកដែលយហេតោមិច្ឆសីតេនឹងអញ្ចឹងពលប្រពន្ធហ្នឹងស្រាប់តែលោកមានស្មារតីទៅមិនថាតែមនុស្សទេសំបីតែទេវតាក៏ស្រឡាញ់យើងនៅក្នុងភ្លោះដែរអញ្ចឹងជីវិតយើងរស់នៅឲ្យវាមានតម្លៃឲ្យវាមានប្រយោជន៍បើថានៅទៅគេស្រឡាញ់គេជ្រះថ្លាគេបានបន់គេបានប្រយោជន៍អញ្ចឹងយើងចាំបាច់សឹកមកធ្វើអីណោះមករស់អីយ៉ាងលោកមានស្មារតីឡើងវិញទៀតហ្នឹងឯងបំណងប្រាថ្នាមកហ្នឹងវាតាមតែចិត្តអញ្ចឹងមិនត្រូវកម្មយកអ្វីអ្វីចេះតែទៅតាមចំណង់តណ្ហាទេត្រូវអាស្រ័យយោនិសោមនសិកាអ្វីជាប្រយោជន៍ចាំជ្រើសរើសយោអ្វីដែលឥតប្រយោជន៍ទេក៏កុំយោហ្នឹងឯងមានស្មារតីមកគិតឃើញកន្លែងហ្នឹងឯងអ្វីដែលជាប្រយោជន៍ពុទ្ធបរិស័ទយើងមើលតើមហាកុសលទៅបញ្ញាទៅការចេះដឹងទៅអានឹងគឺថាកើតឡើងក្នុងជីវ័នធម្មជាតិនេះវាសន្សំហ្មងទាំងមិនបាច់ថាយើងសំអីយ៉ាងម៉េចទេឲ្យតែកើតឡើងក្នុងជីវ័នគឺថាធម្មជាតិចិត្តនេះវាសន្សំតែហ្មងទាំងឲ្យតែបានកើតក្នុងជីវ័នចុះនឹងឯងហើយអ្វីដែលឥតប្រយោជន៍មើលយើងមានរស់បានប្រមាណថ្ងៃប្រមាណខែមានរស់បានរហូតទីណាហើយយើងចំណាយពេលវេលាទៅរករបស់ដែលឥតប្រយោជន៍រូបសម្លេងក្រិនរស់ផតពៈហ្នឹងហើយវាមានយើងឯណាបានផ្សែផ្សោយអីវេទនាសោយអារម្មណ៍សោះហ្នឹងរួចទៅមើលរបស់ទាំងអស់ហ្នឹងមានយោមកលះបង់ហេតុនៃសេចក្តីទុក្ខក្នុងជីវិតវដ្តសង្សារយើងនឹងបានឯណានឹងឯងយើងវាដោះស្រាយបញ្ហាគឺសេចក្តីទុក្ខតទៅនឹងឯងដោយអាស្រ័យវាមានរាគៈទោសៈមោហៈនឹងឯងជាភ័យខាងក្នុងនាំឲ្យធ្វើខុសនាំឲ្យវដ្តសង្សារវែងឆ្ងាយមានបញ្ហាសពគ្រប់ដោយសារតែរាគៈទោសៈមោហៈកាលណាបើកំចាត់បងតែរាគៈទោសៈមោហៈចេញមានភ័យមកពីទីណាមានការភ្លៀងភ្លាត់ប្រព្រឹត្តខុសរឿងអីមានសេចក្តីទុកអីតទៅណាមានបញ្ហាអីទៀតអត់ទាំងអស់ដូច្នេះគឺថាអ្វីដែលសន្សំអប់រំដើម្បីលះរាគៈទោសៈមោហៈនេះហើយទើបជាប្រយោជន៍ហើយនឹងតតែសតិសម្បជញ្ញៈកើតឡើងបានចេះជ្រើសរើសកាន់យកអ្វីដែលជាប្រយោជន៍
ហើយបើថាប្រព្រឹត្តទៅតាមចំណងទេគឺវាចម្រើនចំពោះតែហេតុដែលនាំឲ្យមានទុក្ខហេតុដែលនាំឲ្យមានបញ្ហាទោសកំហុសសពគ្រប់កើតមកពីលោភៈទោសៈមោហៈហ្នឹងមានប្រតិបត្តិដើម្បីលះបង់ហេតុហ្នឹងឯណាហើយវដ្តសង្សារវាមិនមែនបញ្ចប់ត្រឹមស្លាប់ហ្នឹងឯណាហើយក៏មិនមែនថាយើងរួចឲ្យបាន10000ដុល្លារ1000000ដុល្លារមកយកទៅបង់ឲ្យគេទៅគេឈប់ឲ្យយើងកើតតទៅទៀតហើយឲ្យយើងលំបាកទំនប់ម្រងបញ្ញខណ្ឌហ្នឹងត្រឹមតែជាតិហ្នឹងទេវាមានវិធីរួចផុតចាក់ទុកនឹងអញ្ចឹងឯណាអត់ទេតែមានមួយលានមួយកោតដុល្លារក៏មិនរួចផុតចាក់អត្តភាពថ្មីខំប្រឹងឲ្យវាធូរស្រាលពីទុកលំបាកក្នុងជាតិនឹង20 30ឆ្នាំអស់ហើយលីងគេប្រគល់ភារៈថ្មីមកឲ្យតាដែលទៀតចាំគោចាំកបីចាំជ្រូកមន់ទីអីអីហ្នឹងគឺឲ្យយើងមានអត្តភាពទាំងអស់ហ្នឹងហើយប្រកាន់ថាជាខ្លួនយើងទៅខំប្រឹងកើតជាខ្លាជាតោខំប្រឹងទៅចាប់សម្លាប់សត្វដើម្បីរស់នោះរស់យកមកទៅអីគឺបានតែទុកលំបាកហ្នឹងណាសំបាបកម្មទៅទៀតទៅមើលអាហ្នឹងឯងជារឿងដែលយើងត្រូវយល់ថាជាតែរុណកម្មនៅក្នុងលោកហ្នឹងដែលយើងត្រូវទទួលបញ្ញខណ្ឌមកចិញ្ចឹមបីបាច់ហើយប្រកាន់ថាជាខ្លួនយើងទៀតកុំមនាថាអីឲ្យម្បានទៀតហ្នឹងឯងធ្ងន់ធ្ងរដល់តែប៉ុណ្្នឹងហើយមិនមែនថា5ជាតិរួចទេ10ជាតិរួចទេអត់ទេអត់មានទីបំផុតឡើយដល់រាបណាលោភៈទោសៈមោហៈមិនអស់ទេនោះឯងចឹងទេត្រូវទទួលយកបញ្ញខណ្ឌមកលំបាកអស់មួយជាតិចឹងទៅណាអត់មានបានអីពីខណ្ឌទេមានតែទទួលទុកទោសរុណកម្មតទៅទៀតចឹងបានពុទ្ធបរិស័ទយើងមានស្មារតីក្នុងការដែលថាយើងទោះជាទុកលំបាកអីថ្ងៃក្តៅអត់បានសឹងអត់បានសម្រាកអីយ៉ាងម៉េចក៏មិនដល់ទៅថ្នាក់ត្រូវដោយលំពេងទេព្រះពុទ្ធអង្គសម្ដែងថាបើព្រឹកគេចាក់100លំពេងថ្ងៃត្រង់100ល្ងាច100លំពេងទៀតចាក់ថ្ងៃនឹងហើយស្អែកទៀតចាក់ពេញមួយឆ្នាំហើយ100ឆ្នាំមានវិធីឲ្យរួចផុតចាក់ទុកដោយការចាក់ដោយលំពេងហ្នឹងអ្នកទាំងឡាយទៅឲ្យគេចាក់ទៅពីព្រោះអីពីព្រោះសេចក្តីទុកក្នុងវត្តដាក់តទៅទៀតនឹងវាក្រៃលែងជាងនឹងក្រំតែនរៈមកជាតិនឹងវាក្រៃលែងជាងការចាក់ដោយលំពេងនឹងរាប់ដងមិនអស់ទៅហើយឲ្យចូលមិនមែនមកជាតិឯណានឹងឯងទៅរាប់ណាអវិជ្ជាតណ្ហាបាទានកម្មនៅមានទៀតហើយសេចក្តីទុកគឺទុកហើយណាមិនដូចយើងសុខស្រួលអញ្ចឹងគិតថាទុកក៏វាមិនស្អីដូចទ្រាំបានស្រួលអីអីអញ្ចឹងមិនទេយើងគិតមើលតែយើងឈឺពោះយើងរបួសយើងមានទុក្ខវេទនារឿងអីហ្នឹងយើងទ្រាំមិនបានហើយណាតោមនោះមួម៉ៅក្នុងចិត្តណាស្ដាប់ធម៌មិនចូលណាចូលតម្រំដល់ទុក្ខលើនឹង100ដង1000ដងវាខ្លាំងជាងនឹងប៉ុណ្ណឹងតើយើងនឹកឃើញស្លាប់សង្វេគប៉ុណ្ណានៅពេលដែលយើងឈឺយើងទុក្ខយើងលំបាកអីហ្នឹងយើងនឹកមើលចូលបើ100ដងហ្នឹងទៅទៀតវាមិនទៅក្រណិបប៉ុណ្ណឹងយើងថាទ្រាំបានណាហ្នឹងឯងចាំបើមួយជា2ទៅទៀតទុកគឺទុកហើយណារឿងទុកហ្នឹងគឺមិនមែនយើងទៀមទាឲ្យបាត់ទៅឲ្យឈឺមែនទេចឹងដូច្នេះគឺមិនមែនយើង
ដូចជាថាត្រមបាននៅពេលដែលមានសេចក្តីសុខអានឹងសុខវាបាំងទុកយើងចេះតែប្រមាថធ្វើប្រហែសទៅហើយដល់ទៅពេលទុកមើលមើលមិនយើងទៅសារភាពសុំការលើកលែងទោសអីបានទេសិតតែមកចន្លោះពុទ្ធអីនោះមកចន្លោះពុទ្ធក្នុងភ្លើងអីអីចឹងទៅណាទៀតនឹងឯងមើលទៅក្នុងលោកនេះមនុស្សយើងឲ្យតឡាំងនិយាយគ្នាមិនទាំងបានមកខុសម្ដងខំធ្វើលាក់លៀមទេណាមិនឲ្យគេដឹងទេប៉ុន្តែដល់គេដឹងចាប់បានសារភាពទៅបើដឹងចាប់ខ្ញុំបានចឹងខ្ញុំអត់ធ្វើទេខ្ញុំចេះតែខំលាក់លៀមខ្លាចតែមិនដឹងតើឥឡូវលេងខ្ញុំដល់ខ្ញុំឈប់ធ្វើឲ្យខ្ញុំរៀងហើយនេះអាណាគេព្រួង10ឆ្នាំ20ឆ្នាំ30ឆ្នាំក្នុងគុកមួយជីវិតក៏មានដែរអានឹងតែម្ដងហ្នឹងមិនមែនដូចឪពុកម្ដាយយើងខុស10ដង20ដងចេះតែលើកលែងទោសឲ្យប៉ុន្មានដងភ្លេចដល់តែកូនគាត់តែប៉ុណ្ណឹងតែរឿងក្នុងលោកនេះមនុស្សនិយាយគ្នាបានផងមើលឲ្យចូលតម្រំដល់ទៅអបាយភូមិទៅអង្វរណាសុំការលើកលែងទោសពីណាណាហ្នឹងគឺជាច្បាប់របស់កម្មដែលប្រព្រឹត្តទៅក្នុងវត្តដាក់ហ្នឹងវាអញ្ចឹងអាហ្នឹងបានលើកអំពីរឿងដែលថាព្រះអង្គសម្ដែងថាបើមានវិធីឲ្យរួចផុតចាក់ទុកដោយការចាក់ដោយលំពេងហ្នឹងទៅឲ្យគេចាក់ទៅប៉ុន្តែវាអត់មានវាអត់មានវិធីហ្នឹងអត់មានទេដូច្នេះអ្នកទាំងឡាយត្រូវប្ររពសេចក្តីជាយាមដើម្បីចាក់ធ្លុះនៅអរិយសច្ចៈធម៌អញ្ចឹងបានថាការដែលយើងទុកលំបាកក្នុងការបំពេញបុណ្យកុសលទាំងអស់នេះមិនមែនដល់ទៅថ្នាក់ចាក់ដោយលំពេងទេក៏ប៉ុន្តែប្រព្រឹត្តទៅដើម្បីសន្សំអប់រំខន្តិបារមីសីលបារមីវីរិយបារមីបញ្ញាបារមីមើលមើលមានទៅដល់ថ្នាក់ចាក់ដោយលំពេងឯណាយើងត្រូវដោយលំពេងមិនមែនអង្គុយស្ដាប់ធัวបានទេប៉ុន្តែនេះវាតិចតួចទេហើយថែមទាំងប្រព្រឹត្តទៅជាកុសលទៀតល្មមតែយើងសន្សំល្មមតែយើងអប់រំល្មមតែយើងប្រឹងប្រែងទាំងហើយមិនចាំបាច់ចង់បានលៀបយោះគេឈ្មោះណាសរសើររឿងអីទេទៅឲ្យតែបានរួចផុតចាក់ទុកតែប៉ុណ្្នឹងទៅកុំចង់បានអីទីក្នុងលោកនេះខ្លាចទៅរៀងទៅតែចង់បាននឹងវាចិត្តតែមានបំណុលវាចិត្តតែមានពីវេរាគឺក្នុងលោកនេះមិនបានទេមិនបាច់ចង់ដូចថាផ្អែមរហែមអីជាមួយទៀមទេអីជាមួយទេឲ្យតែបានរួចផុតទៅបងអោនចិត្តទៅកាន់ទីបំផុតទុកទៅដល់អញ្ចឹងសានុសាមណេរដល់ថាអញ្ចឹងឈប់យំខ្ញុំអាត្មាឈប់សឹកអត់សឹកទេអញ្ចឹងទៅញោមសុបាយចិត្តអូយអស់រីករាយមុខនៅទៅទឹកដោយទឹកភ្នែកនៅឡើយប៉ុន្តែញញឹមសុបាយចេញមកហ្មងអញ្ចឹងលោកកូនបញ្ជូនបានឲ្យសួរចុះសួរឡើងអូលមុំឧបសម្បទារៀបចំចៃវរអីថ្មីថ្មីប្រគេនកូនឧបសម្បទារួចទៅបានព្រះរាមាធិបតីព្រះអង្គសម្ដែងនៅក្នុងនិកកវៈហ្នឹងហ្នឹងឯងបងនិតក៏សោតព្រឹកមិញដែរក្នុងនិកកវៈហ្នឹងព្រះអង្គត្រាស់ពីចិត្តក្នុងកាលមុនទាំងឯទាំងបរិចិត្តតមចារិចារិកੰងយេនិច្ចកੰងយដ្ឋកាមੰងយថាសុខੰងអាហ្នឹងពីមុនណាចិត្តនឹងវាត្រាច់ទៅរកក្តីប្រាថ្នាយ៉ាងណាយ៉ាងណាយេនិច្ចកੰងនឹងយដ្ឋកាមੰងវាមានប្រកដីធ្លាក់ចុះទៅក្នុងកាមគុណនឹងចិត្តនឹងតែបណ្ដោយគឺទៅហ្មងទាំងនឹងឯងគឺថាតែធ្វេសប្រហែលបដែតបដោយគឺថាយដ្ឋកាមៈនិបាទនឹងហ្មងអញ្ចឹងបានព្រះអង្គសម្ដែងថាច
តតាំងរៈខេថាមេធាវីថាអ្នកប្រាជ្ញបានជាអ្នកអប់រំទូលមានចិត្តនឹងអ្នកដែលអប់រំទូលមានចិត្តបានគឺអ្នកប្រាជ្ញហ្មងចឹងប៉ុណ្ណាគឺថាជាការប្រប្រែងណាចិត្តតសតមថាសាធុចឹងហ្មងចឹងអញ្ចឹងឯងពោលធម្មជាតិចិត្តហ្នឹងយើងគ្រាន់តែស្ដាប់ព្រះអង្គសម្ដែងថាត្រូវអប់រំប៉ុណ្ណឹងយើងស្ដាប់យល់បើមិនអប់រំទេគឺយដ្ឋកាមនិបាទេណងយថាសុខខੰងតាមដែលគេរួចសេចក្តីសុខស្រួលអីរបស់គេហ្នឹងទៅរួចទៅជួបហេតុដែលនាំឲ្យកើតទុក្ខហ្នឹងប៉ុន្តែចំពោះសានុសាមណេរតតេជហੰក្នុងថ្ងៃនេះនិកហេសាមិយោនិសោអាត្មាអញគឺថាគ្រប់គ្រងសង្កត់សង្កិនទូលមានចិត្តនឹងមិនមែនបដែតបដោយចង់ទៅណាបានទេចង់ត្រេះរិះចង់គិតអីគឺអត់បានទេយោនិសោនឹងដូចកង្វេរបស់មរតម្រៃអញ្ចឹងទេហັດថិតប្រភេទនឹងវិយៈអង្គសៈគិហោគឺអង្គសៈនឹងកង្វេដែលកាប់ផាំងផាំងតម្រៃឃើញតែកង្វេនឹងគឺខ្លាចហ្មងទេមិនឲ្យកាប់តន់នេះឲ្យធ្វើអីក៏ធ្វើដែរខ្លាចខ្លាចកង្វេនឹងធម្មជាតិសត្វនឹងអញ្ចឹងណាហើយនឹងឲ្យបើជាមួយសត្វមានកង្វេហើយតែជាមួយចិត្តគឺមានយោនិសោធ្វើឲ្យចិត្តនឹងគឺថាគ្រប់គ្រងដោយយោនិសោហ្នឹងដែលព្រះអង្គត្រាស់ថាតតេជហੰនិកហេសាមិយោនិសោនេះគឺឲ្យចិត្តនឹងឯងបាននៅក្នុងការអប់រំទូលមានហើយការអប់រំទូលមានចិត្តនឹងគឺល្អជាងទូលមានអីអីទាំងអស់ទាំងពុទ្ធអង្គទ្រង់បើការសម្ដែងថាវរៈមេសៈតរាតន្តាអាជានិយាវៈសន្ធិវេកញ្ចរាវៈមហានាគាអត្តតន្តោតតោវរង្គទោះជាការទូលមានសេះអសដរក្ដីសេះសន្ធប់អាជានីក្ដីមហានាគគឺដំរីក្ដីក៏ប៉ុន្តែអត្តតន្តោតតោវរង្គការទូលមានខ្លួនឯងគឺទូលមានចិត្តហ្នឹងប្រសើរជាងទូលមានអីអីទាំងអស់ពីព្រោះការទូលមានចិត្តហ្នឹងទៅទៅកម្មទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វានមានភិក្ខុមួយអង្គលោកធ្លាប់ជាមរតម្រៃនាយហັດថាចាហើយលោកមកបួសដល់អញ្ចឹងទៅលោកឃើញគេបង្ហាត់តម្រៃវាទៅចិត្តលោកវាមិនត្រូវក្បួនអញ្ចឹងទៅលោកមិនទៅបង្រៀនអីផ្ទាល់ទេលោកពោលក្បែរនឹងឯងពោលឲ្យភិក្ខុគ្នាលោកនឹងស្ដាប់តែគេធ្វើចេះគេធ្វើចេះគេធ្វើចេះហើយអ្នកនោះស្ដាប់ឮធ្វើតាមលោកបានមែនទេអញ្ចឹងទៅភិក្ខុក៏មកក្រាបទូលព្រះអង្គហៅមកទូលមាននឹងឯងមែនកិច្ចការទូលនតិភិក្ខុឯងទៅបង្ហាត់តម្រៃអីនឹងទេយានជំនិះទាំងអស់នឹងមិនមែននាំភិក្ខុឯងទៅកម្មទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វានបានឡើយព្រះអង្គត្រាស់អន្តរំត្រាស់សម្ដែងហេអេតេហេយានេហេកេឆាយៈអកតាំងតិសੰអាហ្នឹងគឺអត់បានទេយានជំនិះអីទាំងអស់ហ្នឹងគឺបង្វត្តបង្ហាត់យ៉ាងម៉េចក៏មិនអាចនាំអ្នកឯងទៅកាន់ទិសដែលมันធ្លាប់ទៅគឺព្រះនិព្វានគឺមិនបានទេតែនៅនេះទេណាយថាតនាសតន្តេអ្នកទាំងតោទាំងទេនកចតេការគ្រប់គ្រងទូលមានខ្លួនឯងឲ្យបានល្អនេះនឹងឯងបានទៅកម្មទិសដែលมันធ្លាប់ទៅហ្នឹងណាអកតੰតិសੰទិសដែលมันធ្លាប់ទៅគឺព្រះនិព្វានហ្នឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងមានការងារដែលត្រូវបំពេញហ្នឹងគឺថាការគ្រប់គ្រងអប់រំការទូលមានចិត្តហ្នឹងអញ្ចឹងសំខាន់ណាស់
ព្រះដ៏មានពភាកព្រះអង្គទ្រង់សម្ដែងថានេះយានពារណៈគេអប់រំទូលមាននាំចូលទៅកម្មទីសមាគមគឺថាមិនមានភាកផ្អើលអីទេហើយយាងព្រះរាជាឡើងគង់លើព្រះទីនាំងហ្នឹងក៏បានអត់មានភាកផ្អើលអីទេព្រះអង្គត្រាស់ថាទាំងតាំងនិយន្តិសមិតੰទាំងតាំងរាជាភិរុហតិហ្នឹងឯអាហ្នឹងសេចក្តីហ្នឹងក៏ប៉ុន្តែព្រះអង្គមកត្រាស់ថាទាំងតោសេថោមនុស្សេសយោតិវគ្គយន្តតិកតិណាបុគ្គលដែលអត់ធន់ចំពោះពាក្យសម្ដីដែលគេនិយាយលើសប្រមាណណាទៀតហ្នឹងឯងបុគ្គលណាដែលអត់ធន់បានណាយោគេណាតិវគ្គយន្តតិកតិណាតិកតិហ្នឹងសេចក្តីអត់ធន់ទៀតអត់ធន់ជាមួយនឹងអាតិវគ្គយន្តនេះអាពាក្យសម្ដីលើសប្រមាណនេះអាហ្នឹងព្រះអង្គសម្ដែងនៅឯកោសម្ពីដែលនាងមេកុនធានឹងចងគំនុំនឹងព្រះអង្គជួលគេឲ្យជេរព្រះអង្គអង្គសម្ដែងឲ្យអ្នកស្រុកនឹងបានសម្រេចមគ្គផលទាំងព្រោះជេរនឹងវាបាបអីប៉ុន្តែវាមិនមែនដោយចិត្តខឹងបន្ទោសអីទេអានឹងគឺស៊ីឈ្នួលជេរអញ្ចឹងព្រះអង្គទូលមានបានទាំងដោយពុទ្ធរិកាព្រះអង្គទ្រង់សម្ដែងក្នុងនិកវៈទីខាងដើមប្រកាសថានឹងអញ្ចឹងបុគ្គលដែលទូលមានខ្លួនឯងបាននេះបើថាវាមានរឿងអីដែលត្រូវឲ្យយើងអត់ធន់ណាយើងសប្បាយចិត្តថាអឺយើងបានការធ្វើហើយអាហ្នឹងវាដូចជាអ្នកត្រូវការលុយទ្រព្យសម្បត្តិអីរកការងារធ្វើឬក៏អ្នកដូចថាបើករថយន្តឈ្នួលអីម៉ូតូដុកអីអាថុកថុកអីអញ្ចឹងណាដល់ទៅពេលមានឡានក្រុងមកមានកប៉ាល់ទឹកមានកណូតមានអីមកចុះទៅហ៎ទៅទទួលភ្ញៀវយកមកតែមានម៉ួយមកហើយអញ្ចឹងហ្នឹងឯងយ៉ាងណាមិញរឿងក្នុងជីវិតយើងវាមានរឿងដែលឲ្យយើងត្រូវអត់ធន់យើងត្រូវសប្បាយចិត្តរឿងវាមានជាធម្មតាទេវាមិនមែនចេះតែមកឲ្យយើងកើតទុកឲ្យយើងភ័យខ្លាចដោយសេចក្តីល្ងង់ទេរឿងហ្នឹងមកដើម្បីបង្រៀនយើងព្រោះរឿងហ្នឹងសព្វេធម្មេអនត្តាគឺមានបច្ច័យត្រឹមត្រូវកើតឡើងត្រូវឲ្យយើងចេះដឹងទៅក្នុងរឿងហ្នឹងហើយយើងបានចេះក្តីអត់ធន់ត្រូវសំដោសប្រពន័យអធិស្រ័យឲ្យអភ័យយើងបានការងារធ្វើហ្នឹងរឿងអ្វីៗក៏មិនទៀងទាត់ដែរគុណចាស់ញាតិញោមបងប្អូនកូនចៅទាំងអស់ទ្រាំបន្តិចទៅរឿងហ្នឹងបន្តិចក៏កន្លងផុតទៅហើយវាមិនមែននៅជាមួយយើងរហូតទេរឿងដែលនាំឲ្យយើងសប្បាយរីករាយក៏ដូចគ្នាកុំចិត្តតែភ្លើតភ្លើនភ្លេចខ្លួនវាមិនមែនរឿងហ្នឹងនៅជាមួយយើងរហូតទេរឿងដែលនាំឲ្យយើងខ្វាយខ្វល់កើតទុក្ខនឹងរឿងអីក៏ដោយត្រមបន្តិចទៅចឹងកុំឲ្យបាត់បង់គុណធម៌ដល់តែពេលរឿងហ្នឹងវាកន្លងទៅយើងនៅជាមួយគុណធម៌របស់យើងធ្វើឲ្យសប្បាយចិត្តហើយទៅជាទម្លាប់ថាយើងធ្វើបានអញ្ចឹងរឿងថ្ងៃក្រោយមកទៀតដូចជាមកបង្រៀនយើងបង្ហាត់យើងអញ្ចឹងអានឹងឯងដែលទៅជាការដែលវឹកខាត់អប់រំទូលមានខ្លួនហ្នឹងទាំងតោសេថោមនុស្សេសោពុទ្ធអង្គទៀនទ្រង់ប្រកាសថាឲ្យតថាគតទៅណាទៀតអនន្តថាទៅអង្គផ្សេងណាព្រះអង្គហើយចុះទៅនោះបើគេជេរទៀតទៅហ្នឹងព្រះអង្គមិនត្រាស់អញ្ចឹងយើងធ្លាប់ឮធ្លាប់ស្ដាប់ជ្រាបហើយចឹងថាមិនបាច់ទៅទេនឹងឯងដោះស្រាយនៅកន្លែងនឹងទៅបានព្រះអង្គទ្រង់ប្រកាសសម្ដែងអហង្គនាគោវៈសង្គាមេថាគាត់នឹងដូចជាដំរីចូលកាន់សមរភូមិអញ្ចឹងនឹងឯងគឺបាចាបាតោបតិតាំងសរាំងនឹងចាបាតោបតិតាំងសរាំងគឺថាដំរីដែលចូលកាន់សមរភូមិនឹង
គឺត្រូវទទួលព្រួញសរដែលបាញ់មកនឹងសម្បើមណាស់នឹងឯងតែត្រូវកវះកវត់ផាត់ចេញលក្ខជាអីទៅប្រម៉ោយទៅអីទៅទញែងខ្លួនសពគ្រប់ទាំងអស់ប្រើប្រាស់គ្រប់អវយវៈចូលកម្មសមរភូមិនឹងអត់ធន់ជាមួយគ្នានឹងព្រួញសរដែលបាញ់មកនឹងឯងចាបាតោបតិតាំងសរាំងសរាំងសហ្នឹងគឺថាបាញ់ចេញអំពីព្រួញមកហ្នឹងហ្នឹងព្រះអង្គប្រកាសសម្ដែងអហង្គនេកោវៈសង្ឃាមេចាបាតោបតិតាំងសរាំងហើយបានព្រះអង្គត្រាស់ថាអតិវៈក្យន្តិតិខេសង្ឃតថាគតត្រូវអត់ធន់នឹងពាក្យសម្ដីដែលលើសប្រមាណរបស់អ្នកដទៃហ្នឹងអាហ្នឹងដូចព្រួញសដែលបាញ់មកអញ្ចឹងណាណាអតិវៈក្យន្តិហ្នឹងទេពាក្យសម្ដីលើសប្រមាណគឺពាក្យបរោសវេជាហ្នឹងឯងអាហ្នឹងឯងដែលហៅថាអតិវៈក្យន្តិឲ្យព្រះអង្គត្រូវអត់ធន់អតិវៈក្យន្តិតិខេសាំងហើយព្រះអង្គបញ្ជាក់យ៉ាងពីរោះឲ្យយើងស្ដាប់ព្រះអង្គត្រាស់ថាទុសីឡោហេពហុជណោព្រោះបុគ្គលទ្រុះសិលមានច្រើនមើលព្រះអង្គគង់បច្ចុប្បន្ននៅឡើយហើយព្រះអង្គទ្រង់ត្រាស់ថាបុគ្គលទ្រុះសិលមានច្រើនចូលតម្រំមកដល់សប្តាហ៍ថ្ងៃទៀតហើយធម្មតាអានេះបុគ្គលបញ្ញត្តិទេដែលថាទ្រុះសិលនោះដោយបរមត្ថគឺអីគឺលោភៈទោសៈមោហៈដែលនាំឲ្យប្រព្រឹត្តកាយទុច្ចរិតវិច័យទុច្ចរិតលោភៈទោសៈមោហៈដែលនាំឲ្យប្រព្រឹត្តកុសលកម្មល្អអីដូច្នេះវាធម្មតានៃបរមត្ថធម៌វាអញ្ចឹងបើយើងដឹងថាលោភៈទោសៈមោហៈនេះគឺគ្រប់គ្រងសណ្ដាននៃចិត្តសត្វលោកច្រើនណាស់ឲ្យទ្រុះសិលយើងប្រយ័ត្នខ្លួនយើងទៅហើយយើងមកត្រេកអរណាស់ដែលយើងអាចកាន់សិលបាននេះมันងាយទេណាมันងាយនរណាមានភពតំណាងអីដើម្បីមានសតិសម្បជញ្ញៈមករក្សាសិលបានទេណាអញ្ចឹងយើងត្រូវយល់ដឹងថាវាជាគ្រោះថ្នាក់របស់សត្វលោកដែលកើតមកនឹងគឺមិនងាយនឹងកិច្ចរួចអំពីបាបកម្មគឺថាមិននិយាយដល់តែកិច្ចអស់លីងអីទេគ្រាន់តែថារួចអំពីការទ្រុះសិលអីអីទាំងអស់នឹងបានមកនឹងវាមិនងាយទេតែអញ្ចឹងយើងមានមេត្តាករុណាសន្តោសប្រពន័យចឹងទៅវិញទៅមិនចេះតែចាប់ប្រកាន់បន្ទោសតោះអីនឹងណាណាណាទេយើងសូត្រពាក្យនឹងថាទុស្សីឡោហេពហុជ្ជណោគណៈទុស្សីឡោហេពហុជ្ជណោអាហ្នឹងយើងមានចិត្តទន់ហើយទាំងនឹងឯងក៏ដូចជាយើងអាណិតអ្នករងគ្រោះរឿងអីរឿងអីឬក៏មានជំងឺរោគាឆ្លងរីករាលដាលអីចឹងណាអានេះវាធ្ងន់ជាងរោគផ្លូវកាយទៅទៀតគឺរោគផ្លូវចិត្តហើយយើងទៅខឹងទៅស្អប់ហ្មេចវាជាការរងគ្រោះរបស់មនុស្សយើងយើងខំការពារកុំឲ្យរោគហ្នឹងវាឆ្លងមកយើងចឹងទៅរួចទៅនិយាយពីសានុសាមណេរទាំងដាប់ទៅក៏សម្រាប់ព្រះរហ័តលោកគង់បច្ចុប្បន្ននៅដល់120ពុទ្ធអង្គបរិនិព្វានទៅតែលោកញ៉ាំងពុទ្ធសាសនាឲ្យក្រឹកក្រែងដោយពធទេសនារបស់លោកជាព្រះអរហន្តមាននៅក្នុងបថេរគាថាក៏មានទាំងសានុថេរគាថាអញ្ចឹងខ្ញុំបកណាបានចូលរួមនៅក្នុងឱកាសដែលគុណម្ចាស់គង់នៅក្នុងពភ្នោះហើយក្នុងពិធីបន់នេះក៏ដើម្បីបានជាការឧបត្ថម្ភក្នុងកម្មវិធីផ្សព្វផ្សាយសម្លេងពធតាមស្ថានីយ៍វិទ្យុក្នុងខេត្តបន្ទាយមានជ័យហើយនឹងគោលបំណងមួយទៀតកសាងឧបត្ថម្ភសាលាឡាឆាន់ដែលមានទំហំ25ម៉ែត្រហើយនឹង40ម៉ែត្រ25ម៉ែត្រទ
តឹងបដោយ40ម៉ែត្រចឹងទៅនៅក្នុងវត្តចោមសធាវៈហ្នឹងតែម្ដងទាំងកណាហ្នឹងឯងចឹងគឺឥឡូវបាន 30% ហើយដូច្នេះយើងពិចារណាគុណរបស់ព្រះសង្ឃចឹងដែលត្រួតត្រងនៅគុណដ៏ក្រៃលែងដូចជាសានុសាមណេរជាដើមដែលមនុស្សនិងទេវតាគោរពបូជាក្រៃលែងណាស់គឺលោកបានគង់នៅក្នុងពភ្នោះសម្រាប់ប្រយោជន៍ខ្លួនលោកហើយញ៉ាំងប្រយោជន៍អ្នកដទៃក៏ក្រឹកក្រែងប្រមាណមិនបានទៀតនឹងឯងអញ្ចឹងការដែលប្រសង់គង់នៅដើម្បីថែរក្សាពុទ្ធសាសនាអស់កាលជាអង្វែងតទៅដែលពុទ្ធបរិស័ទយើងត្រូវទំនុកបម្រុងក្នុងកិច្ចការងារទាំងអស់នេះឯងទាំងអមិសទានកតសាលាព្រះវិហាររបងខ្លងទ្វារទាំងធម្មទានដើម្បីការតាំងនៅនៃព្រះពុទ្ធសាសនាអស់កាលជាអង្វែងទៅណាយ៉ាងចេញបងបាសខ្ញុំចំណិតចូលរួមជាធម្មទានធម្មសបាយកណាក្នុងវេលាថ្ងៃនេះហើយហ្នឹងហើយខ្ញុំកណានមស្ការថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គដែលមន្តពីវត្តដតីព្រះអង្គគ្រូព្រះមហាគុណកតកណាថ្ងៃហ្នឹងក៏មានសូត្រមន្តដើម្បីសម្ដែងមហាជាតិណាមហាជាតិដកនៅនៃវត្តព្រះមហាគុណកតស្អែកស្អែកអីហ្នឹងហ្នឹងហើយគុណចាស់អង្គបញ្ញាជោតតោម្ចាស់ធម្មទានវែងឆ្ងាយទៅស្រុកក្រៅអីអីហ្នឹងក៏បានជ្រាបដំណឹងហើយញាតិញោមជើញនៅអាមេរិកកាំងបារាំងកាណាដាអូស្ត្រាលីប្រទេសណាណាប្រទេសស្វីសប្រទេសនូវែលសេឡង់អីទាំងអស់ហ្នឹងដែលមានខ្មែរយើងរស់នៅហ្នឹងនឹងឯងបានជ្រាបដំណឹងថាថ្ងៃហ្នឹងវត្តចោមសធិវេនឹងឯងចោនឹងមោចោមចំបងនៅសធិវេកន្លែងបរិសុទ្ធឈ្មោះវត្តហ្នឹងអញ្ចឹងហើយវត្តស្វាយចាស់បានរៀបចំពិធីបុណ្យហ្នឹងសំខាន់ណាស់គឺថាការដែលកសាងឧបដ្ឋានសាលាដែលរួចទៅអ្នកដែលប្រើប្រាស់គឺសត្វតអ្នកមានសិលមានសមាធិភៈឋានបព្វជិតអីអីនឹងឆាន់ចង្ហាន់ស្ឹងតែរាល់ថ្ងៃចឹងហើយសមាធិនៅបោសត្វអ្នកសិលមេបុជាវិសាបុជាកម្មបិណ្ឌជុំបិណ្ឌបុណ្យកឋិនគឺប្រើប្រាស់វាសំខាន់ត្រង់ទៅថាអ្នកដែលប្រើប្រាស់សត្វតអ្នកមានបត្រៃសរណគមមានសិលហើយជាអ្នកបួសថែមទៀតអាហ្នឹងឯងដែលយើងត្រូវធ្ងន់ចិត្តក្នុងកិច្ចការងារហ្នឹងហើយពិធីបុណ្យនេះក៏រួមដោយធម្មទានស្រាប់ស្ាយស្ថានីយ៍វិទ្យុផងដែរកណា21កម្មវិធីកណា21កម្មវិធីនៅក្នុងខេត្តប្រទេសមានជ័យកណាដោយក្តីជ្រះថ្លាដើម្បីពុទ្ធបរិស័ទបងប្អូនកូនចៅមើលបានទទួលធម្មទានទៅតូចតូចចេះសោតពួរអីហើយចេះកាន់សិលញាតិញោមបងប្អូនកូនចៅគឺយើងសង្កេតមើលទៀតតែមនុស្សដែលមិនបានសេពគប់ក៏មានការប្រព្រឹត្តខុសកំឆ្គងទៅតាមសង្គមចឹងទៅគ្រឿងញៀនគ្រឿងញាមអីផ្សេងផ្សេងក៏សម្បើមតាមហ្នឹងប៉ុន្តែដល់មកល្អវិញពួកល្អសម្បើមច្រើនណាស់ដែរចឹងហ្នឹងខុសពីចំនួនមុនដែលមិនតាន់មានការផ្សព្វផ្សាយពធច្រើនតែមកខ្ញុំកណ្ដានៅអាយុ10ឆ្នាំជាងអីអីហ្នឹងមនុស្សមិនសូវអាក្រក់អីខ្លាំងខ្លាកាប់សម្លាប់ដូចថាវាធ្លាប់អីទៅលួចប្លន់អីធំដុំអីទៅប្រមាណទេទៀតប៉ុន្តែមកភូមិលំបាករួនេះសំសិលដែរត្រឹមតែសិល5ហ្នឹងក៏លំបាករួដែរមាន1មាន2អីចឹងទៅមកភូមិមិនបាច់និយាយដល់ប៉ោសត្វទេមានតិចណាស់ប៉ុន្តែឥឡូវសម្បានទាំងសំសិល10ធัวទេសនា
នៅក្មេងក្មេងធ្វើការងារផងស្ដាប់ធัวផងសាធុសាធុសាធុនឹងបានសេចក្តីថាអបអសាទរត្រេកអមិនចំពោះតែរឿងស្ដាប់បានតែមួយមុខទេយើងស្ដាប់មិនបានប៉ុន្តែអ្នកដែលស្ដាប់បានស្ដាប់ទៅយើងសាធុសាធុអានឹងគឺពាក្យសាធុនឹងប្រែថាជាការដែលត្រេកអអនុមោទនីថាប្រពៃហើយក្នុងធម្មទេនឹងនឹងឯងទាំងសាធុនឹងគឺចេញមកដោយចិត្តជ្រះថ្លាទាំងមាត់ក៏អូបដោយណាចនៃសាធុសាធុនឹងចឹងសូមពុទ្ធបរិស័ទបានស្ដាប់ពធបន្តបន្តិចទៅបង្កើតកត់មិនវែងឆ្ងាយអីទេ10នាទីអីតែប៉ុណ្្នឹងតាមកំឡប់គាត់ចឹងទៅហើយនឹងបានបន្តកម្មវិធីទៅ10ក្រេទៀតហើយឲ្យញាតិញោមចងចាំថាទុកលំបាកក្តៅខ្លះអីខ្លះមិនមែនដូចត្រូវមកលំពេងទេមិនចាំបាច់100លំពេង300លំពេងមួយថ្ងៃអីទេប៉ុន្តែ100លំពេង300លំពេងមួយថ្ងៃក៏មិនអាចរួចផុតចាក់ទុកបានតែការដែលយើងអត់ខុនជាមួយគ្នានឹងសេចក្តីទុកលំបាកក្នុងការបំពេញបុណ្យបារមីនៅក្នុងជីវិតរាល់ថ្ងៃនេះនេះឯងទៅប្រព្រឹត្តទៅដើម្បីត្រាស់ដឹងនៅសច្ចធម៌បានចឹងសូមអនុមោទនីតាមតែព្រះតាមប្រភេទត្រង់ប្រកាសសំដែងអត្ថមហិជាតមហិសុខាសហាយាហើយសុខាយាអិតរៃតរេណៈបញ្ញាសុខังជីវិតសង្ឃយមហិសัพពតុខសៈសុខังបហានังណាហើយព្រះអង្គប្រកាសសំដែងនៅពេលដែលមានកិច្ចការងារដែលត្រូវដើម្បីបានជាប្រយោជន៍គឺសំឡាញ់នឹងគឺនាំសេចក្តីសុខមកឲ្យចឹងសំឡាញ់នឹងគឺកណាកំចាស់គ្រប់អង្គដែលនិមន្តមកចុះជួយក្នុងកម្មវិធីនោះគឺថាញ៉ាំងសេចក្តីចម្រើនឲ្យកើតឡើងនៅក្នុងវត្តនៅចោមសុធាវេសនឹងចឹងណាព្រះអង្គសំដែងគឺថាសំឡាញ់នឹងនាំសេចក្តីសុខមកឲ្យនៅពេលដែលត្រូវកិច្ចការងារអីដើម្បីបានជាប្រយោជន៍នេះណាសំឡាញ់នឹងក៏លយានមិត្តណាហើយដែលបុគ្គលដែលថាគឺថាសន្តោសណាសន្តោសនឹងគឺថាវាក្នុងក្រាប្រើប្រាស់ដោយសន្តោសក៏នាំមកនៅសេចក្តីសុខណាសន្តោសតាមមានតាមបាននឹងហើយប៉ុននេះនៅពេលដែលចិត្តនឹងទៅវិញយើឃ្លាតទៅវិញនេះគឺថាប៉ុននាំមកនៅសេចក្តីសុខដែរហើយបលះបងទុកទាំងអស់ក៏នាំមកនៅសេចក្តីសុខសុខខាងបហាណังលះបងទុកនឹងគឺថាលះបងសេចក្តីទុកទាំងអស់នឹងគឺថានាំមកនៅសេចក្តីសុខណាហើយព្រះអង្គសម្ដែងសុខច្រើនទៀតដែលគ្រូអគ្គរដ្ឋជាម្ចាស់រតនាមកសុខដល់ទៅ12សុខណាកន្លែងមួយរឿងហ្នឹងគាត់រតនា4សុខហ្នឹងមកប៉ុណ្ណឹងទេគឺថាពេលកិច្ចការងារដែលត្រូវការចាំបាច់ហ្នឹងគឺថាត្រូវប្រមូលកណាកុនចាស់ព្រះអង្គវត្តនឹងជួយវត្តនេះក៏ជួយខាងភ្នំបញ្ជាំងក៏ភ្នំបញ្ជាំងទៅខាងចោមសធាវៈក៏ចោមសធាវៈទៅបាត់លោកអាចារ្យក្មេងឃើញចាស់តង់ទៅណាអើទៅនៅអនុខេតបុំមុខហ្នឹងអញ្ចឹងអើអញ្ចឹងឡើងធំមកយ៉ាងណាទៅចុះណាណាធំធំធំមែនទេធំដុំធំដុំមកណាលោកអាចារ្យតង់ហ្នឹងក៏ចាត់ចែងកិច្ចការងារហ្នឹងស្កលយូរហើយដែរណាអត់តែខ្ញុំទេមិនបានឡើងទៅណាទេណាអញ្ចឹងក៏សូមអនុញ្ញាតក្រាបថ្វាយបង្គំនមស្ការចំពោះគុណរតនត្រ័យដ៏ស្ដីគ្រប់កាលក្រែងសូមកាត់វាយបង្គំចាស់គ្រូគ្រប់អង្គទាំងអស់ចាស់គ្រូព្រះចលនៈធម្មោតាំងវិស្រាងស្រាងដែរណាដល់ថ្ងៃគ្រប់កាត់ក្រែងសន្តានតាមរយន្តបតាបដាទៅនេះវិញចាប់សោដែរទៅរហូតទៅដល់វត្តព្រះមហាគន្ធកតហ្នឹងមិនក៏មួយម៉ោងដែរណានឹងសូម
ក្រាបថ្វាយបង្គំលោកគ្រូជាម្ចាស់ដោយសេចក្តីគោរពកោតក្រែងលោកគ្រូអនុគ្រោះចូលរួមណាដើម្បីបានឱកាសចាប់អរំទៅលើខ្លឹមសារដែលគ្រូសំដែងនិងគោរពចំពោះលោកគ្រូធម្មចារគ្រប់រូបញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលនិមន្តមកដែលអញ្ជើញមកសូមទោះអញ្ជើញមកចូលរួមក្នុងការស្ដាប់ព្រះធម៌ក្តីស្ដាប់តាមប្រព័ន្ធផ្សព្វផ្សាយនឹងក្តីឥឡូវនឹងចេះថតដែរខ្ញុំចេះឥឡូវចេះ Facebook អីខ្លះបើណាខ្លះបច្ច្រាស់ជើងដាក់ទៅវាលីវអីបច្ច្រាស់យ៉ាងម៉េចជាទៅត្រែកត្រែកដែរណាត្រែកត្រែកទៅក៏រៀនទេក៏ថារៀនទៅក៏បានសេចក្តីជ្រះថ្លាដែរមកក៏មើលអីខ្លួនឯងអីស្ដាប់អីចឹងទៅថាក្នុងរៀននឹងកិច្ចការនេះត្រូវតែពឹងគេពឹងកើតណាចុះកើតកូនគេមកចុះកើតគេអត់មកណាអត់មកខ្លួនឯងទៅមានតែពឹងខ្លួនឯងទេហើយព្រោះយើងទៅវិញទៅតែឯងហ្នឹងចាដោយលោកគ្រូលើកឡើងបាញ់មិញក៏ទៅចាប់អារម្មណ៍ថាមេត្តាបិតាហ្នឹងគឺអនុគ្រោះឲ្យកូនណាសូម្បីខុសម្ដង2ដង3ដង10ដង20ដង100ដងក៏ដោយគឺថានៅតែអនុគ្រោះឲ្យកូនប៉ុន្តែរឿងរ៉ាវក្នុងលោកនេះរាជអញ្ញាធម៌ដែនដីអីគេមិនអនុគ្រោះទេណាច្បាប់គឺច្បាប់ហើយចឹងណាច្បាប់គឺច្បាប់ហើយមិនអនុគ្រោះទេដោយលោកគ្រូលើកឡើងបែបអញ្ចឹងគឺថាពីមុនមករស់អ្នកសិល5អីហ្នឹងកំរោតហ្នឹងមកមកដងស្ទឹងសង្កែមួយមួយដូចអញ្ចឹងទេហើយមកសំសិលអីហ្នឹងមកអ្នកប៉ោសុតហ្នឹងខ្ញុំពីដើមមកអាកណូតអាខ្លោមួយអាម៉ាស៊ីនតូចហ្នឹងដាក់យាយមកវត្តមកបាន4 10នាក់កណូតមកទៅវិញហើយពលឹមដល់ថ្ងៃគាត់ប៉ោសុតអីរួចថ្ងៃ9នេះហ្នឹងគាត់ទៅវិញមកទទួលគាត់ទៅវិញទៅមានតិចតួចណាស់ដែលរសារប៉ោសុតឬក៏សិល5ហ្នឹងណាចានអត់សិលម៉ែឪខ្ញុំឯងអត់ដែរតាំងពីក្មេងក្មេងមកគាត់តែម្ចាស់ហើយទេណាអញ្ចឹងទៅគឺថាប៉ុន្តែសួរថាអ្នកដែលល្អដែលអត់សិលសួរថាខូចទៅអត់ទេល្អធម្មតាទៅមិនជាខុសខើអីពេកទេណាធម្មតាទៅហើយដល់ឥឡូវហ្នឹងសម្បូរអ្នកស្ដាប់ធូររៀនធូរហើយរសាសិលក៏ច្រើនប៉ុន្តែខោរខើក៏ច្រើនដែរគាត់ថាឆ្លោះគ្នាក៏រហូតបាយជាមួយគ្នាខ្ជិលលាងចានគាត់ថាខ្ជិលលាងចានប៉ុណ្្នឹងអាហ្នឹងមិនជួយលាងចានគុំកាត់គ្នាបន្ថែមអត់ដែរគាត់ថាខ្ជិលលាងចានវារឿងឯធំដុំគាត់ថាលាងចានសោះលាងទៅហីទៅដល់ប៉ុណ្្នឹងតែខោខើទោះតែអញ្ចឹងមកពីធូរហ្នឹងឬផ្សាយច្រើនពេកបានខោខើឥឡូវយើងរកចំណុចអង់ដ្រូដល់ស្ចង់មួយមើលថាសួរតើវាមិនដែរហ្នឹងថាមិនមែនទេបើសិនជាអត់ធូរវិញខ្លាំងជាងហ្នឹងទៀតអត់ធូរវិញខ្លាំងជាងហ្នឹងទៅទៀតនេះមានធូរគ្រប់គ្រងព្រោះវាអភិវឌ្ឍហ្នឹងទៅគឺថាវាត្រូវតែអញ្ចឹងតែព្រោះកលេសហ្នឹងវាចម្រើនឡើងវាអ្វីមិនមែនមនុស្សខុសគឺចុកកលេសវាចម្រើនឡើងមកចម្រើនឡើងសម័យពុទ្ធកាលព្រះអង្គទ្រង់គង់មានធម្មមានហ្នឹងក៏មានកូនមិនដឹងឪម៉ែដែរមិនដឹងគុណម៉ែឪផងគាត់ចែកតបសម្បត្តិឲ្យមកសែនថាបណៈហើយក្រោយមកបោកគាត់ឲ្យមកសែនទៀតមកខ្ញុំចាំឪឯងដល់ឲ្យមកសែនអស់ទៅកូនទី1ឪឯងស្គាល់កូនទី2ឯងក៏លះផ្ទះខ្ញុំនោះចែកខ្ញុំច្រើនជាងឪគាត់មួម៉ៅហ្នឹងគាត់ចោះទៅកូនទី2កូនទី3កូនទី4all the same ដូចគ្នាទាំងអស់អត់មានណាមួយថា all the same ហ្នឹងគឺថាតិបាក់កូនចាស់គ្រូ Queen Selen អីណាមួយមាត់ដែរ Queen Selen ដែរណាចាស់គ្រូអូស្ត្រាលីថា Queen Selen ចាស់គ្រូតាខាងម៉ែលប៊នច្រើនអង្គទាំងចាស់បូមចាស់អីក៏ខាង Sydney ទៅឥឡូវចែកក្រុងនេះម៉ែលប៊ន Sydney Queen Selen អីខ្ញុំបានទៅ Sydney ប្រហែល2ភាសាគេដែរ2ភាសា2ឆ្នាំដែរណាអញ្ចឹងទៅគឺថាធ្វើឲ្យពេលហ្នឹងគឺថាព្រះអង្គគង់ធម្មនៅផងហើយសម័យហ្នឹងសម័យគុណធម៌គង់ពោះផងព្រះអង្គគង់នៅវាធំព្រះអរិយបុគ្គលចានអង្គទៀតប៉ុន្តែនៅតែមានកូនមិនដឹងគុណមេដាបៃតាហើយក្រោយមកក៏រឿងរ៉ាវហ្នឹងព្រះអង្គទ្រង់បង្រៀនក៏សូមអនុគ្រោះពីលោកគ្រូ10នាទីទៀតដើម្បីបាននៅគាថានោះសូត្រប្រែទេមិននេះទេព្រោះមក1:37នាទីហើយណាគឺព្រះអង្គទ្រង់ប្រកាសសម្ដែងឲ្យព្រាហ្មណ៍នឹងរៀនថារៀនទៅរៀនគាថាទៅកូនចៅញាតិញោមណាកូនចៅមិនដឹងគុណទេឲ្យរៀនគាថានោះទៅហើយគ
ឺថាកូនចៅដឹងគុណវិញហើយហើយនឹងម៉ែឪចង់បញ្ជាក់ពីម៉ែឪអនុគ្រោះឲ្យកូនដែរគេយកកូននោះសម្លាប់គេថាសម្លាប់ចោលកូនអញ្ចឹងគឺសម្លាប់ចោលមិនទុកទេនាំឲ្យធ្ងន់ផែនដីទេអាកូនអកតញ្ញូអញ្ចឹងនោះហើយប៉ុន្តែដល់តែពេលកូនលុតជង្គង់គ្រឹបថាពុកខ្ញុំខុសហើយពុកអើយខុសហើយពុកមកពីខ្ញុំតាមប្រពន្ធខ្ញុំប្រពន្ធខ្ញុំវាចេះវាចេះវាចេះវាត្រូវការណាស់វាចេះវាចេះទៅពុកនឹងថាហេកុំយកកូនខ្ញុំទៅសម្លាប់ណាកូនខ្ញុំវាដឹងគុណចេះចេះគាត់ប៉ណ្ណឹងផងកូនមិនដឹងគុណផងគាត់ថាការពារកូនគាត់ស្រេចអានឹងឪនឹងគឺថាឲ្យតម្លៃប៉ណ្ណឹងបណ្ដឹងគាត់ចេញក៏ដើរទៅណាហើយបានប្រអប់ប្រកាសសម្ដែងយេហេជាតេហេនន្តិសាំងនិយាយសញ្ញចៈភវៈមិច្ឆេសាំងតាំងមេតិរេហេសង្កោឆៈសាវៈវេតេនៈសោករាំងណាគឺខ្ញុំស្រឡាញ់កូនណាស់ត្រេកអរនឹងកូនដែលបានកើតមកហើយនឹងគឺថាក្នុងក្រុមគ្រួសារខ្ញុំត្រេកអរណាស់ប្រាថ្នាឲ្យកូននឹងបានចម្រើនរុងរឿងរស់ស៊ីមានបានចិត្តប្រជុំវិញយ៉ាងទៅឲ្យកូនបានសេចក្តីសុខអីក៏ប៉ុន្តែកូននេះដល់ពេលរៀបការរៀបអីហើយវាសុំក៏លុំជាមួយប្រពន្ធវានេះវាបណ្ដឹងខ្ញុំដូចជាឆ្កែបណ្ដឹងជ្រូកអញ្ចឹងនឹងប្រកាសអញ្ចឹងបងមករៀនឲ្យរៀនចឹងហើយអសន្តាកិរៈមង្ជាមេតាតតាតាតេភេសរេណាលក្ខសាបតតរូបេនៈទេចហន្តិវយោគណังគឺថាកូននឹងវាហៅខ្ញុំឪឪប៉ុណ្ណឹងទេហៅឪឪឪឪឪឪប៉ុណ្ណឹងឲ្យអីហូបទេឪឪឪនឹងឪសុខសប្បាយទេឪ3ខែតែបាន10ដុល្លារឪសុខសប្បាយនឹងមានបាក់អីអានឹងឪឪហៅតែឪឪយ៉ាងទេហើយកូនខ្ញុំនឹងគឺថាជាអាសប្បរោះចិត្តគឺថាវាស្មោកក្រោកណាស់ជាមេនឹងគឺវាស្មោកក្រោកហើយគឺថាវាមកជាកូនមិនតែខ្លួនវានឹងជាយៈទេចិត្តជាយៈទេជាអរៈទឹកទេរក្សាហ្នឹងហើយវាបណ្ដេញខ្ញុំគឺថាវាកាត់កាលខ្ញុំចោលដែលខ្ញុំជាថាឪចាស់ហ្នឹងវាកាត់កាលចោលជាហន្តិហ្នឹងហើយគេថាទី3ក៏ព្រះអង្គប្រកាសសម្ដែងឲ្យរៀនថាអាសាវៈចិនណោណានិខោកោខាតេនីណាអបនិយតិហើយពេលាពេលៈកាណังបេតាភេរោបរេបារាគិរេសុភិក្ខតិភិក្ខតិគឺថាខ្ញុំនេះជាឪពុកជន់ពេលនឹងបានគឺថាឃ្លានណាស់ដើរសុំទានគេតាមប្របលបងផ្ទះគេហ្នឹងបារាគិរេសុហ្នឹងភិក្ខតិហ្នឹងគឺថាឪពុកជន់ពេលទៅចាស់ហើយហ្នឹងណាបិតាចាស់ហ្នឹងហើយក៏គាត់នឹងដូចជាសេះចាស់ដែលគេបណ្ដាញចេញអត់មានចំណៃអីបរិភោគទេមកត្រូវសេចក្តីឃ្លានគ្រប់សង្កត់ណាហាណាទីដេកទីអង្គុយទីសំណាក់អីគឺថាអត់មានលហែលងាទៅតាមប្របផ្ទះគេហ្នឹងទៅផាត់ចោលអើហ្នឹងទៅនឹងព្រះអង្គប្រកាសឲ្យសោតអញ្ចឹងហើយដល់គាថាទី4ក៏ព្រះអង្គប្រកាសទន្ទោវៈកិរៈមេសាយោណាយេយ៉ាញ់ជេបតាអនាសវាចន្ទាមពៈកោណังវិរេតអថោចន្ទាមពៈអឺកុកករាំងគឺថាកូនដែលមិនស្ដាប់បង្កប់ឪអនាសវាហ្នឹងវាអន់ជាងឈើច្រត់ទៅទៀតឈើច្រត់ហ្នឹងគឺថាវាក្រាន់បើជាងណាអាចការពារឆ្កែកាយក៏បានការពារកោកាយក៏បានឆ្កែកាយក៏បានអាចការពារទឹករាក់ទឹកជ្រៅអីក៏បានដែរមិនលងទឹកទេឈើច្រត់ហ្នឹងប្រកែអញ្ចឹងអន្តការេបរេហោតិទាំភីរេគៀតថាមេធិកេមេធិតិណាតន្ទោតន្ទះសៈអានុភាវេនៈខលិតត្វាបដិតតថតិតិណាគឺថាអាចពីងងឹតអីនឹងឈើច្រត់អាចស្ទួងទៅមុខអីបានគឺថាមើលទៅដុំថ្មដុំអីយ៉ាងម៉េចដឹងបានក្រៅដល់ជាងកូនអកតញ្ញូហើយចុកទឹកជ្រៅទឹកអីរាក់អីនឹងក៏អាចដឹងបានដោយអំណាចនៃអានុភាពឈើច្រត់នេះឯងថាតែផ្លត់អីវាអាចទប់អីបានហ្នឹងព្រះអង្គប្រកាសក្នុង5ទៀតថាហ្នឹងអញ្ចឹងទៅក៏ព្រាមនៅយោទៅសោតនៅក្នុងចំណោមបកលគេទៅហើយសោតហ្នឹងឡើយសោតប្រាយជាភាសាខ្មែរមកទៅបំណាទៀតណាកំណាលោកគ្រូជាម្ចាស់ទេខ្ញុំមិនអីចេះទេគាត់ថាគាត់តាមលោកគ្រូមកក៏ជ្រះថ្លាញាតិញោមក៏បានសិក្សាជាមួយគ្នានឹងណា
ខ្ញុំត្រេកអរនឹងកូនទាំងឡាយណាកើតហើយប្រាថ្នាសុខាវតនីកូនទាំងអស់នោះលុះតាមភរិយាបណ្ដេញឲ្យវាដូចឆ្កែដេញជ្រូកណាវាហៅខ្ញុំឪឪប៉ុណ្ណោះណាអចិត្តអសប្បរោះលាមកស្មោកក្រោកកូនមកជាយាកហើយណលៈរឹកថោកឪចាស់មានរោគវាបោកបណ្ដេញណាឪពុកកូនពេលរលរៀលដោយឃ្លានចាស់ដាល់សោមទៀនទឹកមានចិត្តមโนមនិញប្រៀបដូចសេះចាស់ត្រូវគេបណ្ដេញសេះបានដើរចេញព្រោះអត់ចំណៃកូនមិនស្ដាប់ឪអន់ជាងឈើច្រត់ណាពេលដែលខ្ញុំណាផ្លាត់ខ្ញុំច្រត់ຕົកដីណាឬក៏ការពីណាគោឆ្កែអប្រៃងងឹតមិនថ្វីច្រត់ដីទៅមុខណាហើយចោះទឹកមិនលងស្ទងមើលរាក់ជ្រៅណាច្រត់ដើរតាមផ្លូវទៅតាមទំនុកទំនួលកូនចៅតំណទៅមុខថែមើលឪពុកបានសុខក្នុងធួរសូមអនុមោទនាគណៈសាធុភធុចឹងអរគុណលោកណិតបានរំលឹករឿងកូនចៅចឹងព្រះអង្គទ្រង់បានប្រកាសសម្ដែងអំពីដំរីធនបាចឹងគណៈដែលដំរីធនបាហ្នឹងគឺជាព្រះបរមពោធិសត្វចឹងនាំម្ដាយងងឹតភ្នែកចេញអំពីហ្វូងដំរីមកព្រោះនៅនឹងប្រភ្នំមានពុហាភ្នំមើលខែទៅហើយក្រោយមកអតីតជាតិរបស់ភិក្ខុទេវតតនឹងជាព្រានព្រៃទៅឃើញអីអីចឹងទៅបានព្រះអង្គជួយអីអីចឹងប៉ុន្តែដល់ពេលត្រឡប់មកវិញទូលព្រះរាជាប៉ុន្តែចំព្រះរាជាល្អទេព្រះអនន្តចឹងសោយទៅជាតិជាព្រះរាជាក្នុងដែនកាសីនឹងឲ្យគេទៅចាប់ដំរីនឹងមកហើយដំរីព្រះបរមពោធិសត្វនឹងមិនមាននរណាអាចចាប់បានទេចឹងកម្លាំងក្រៃលែងណាស់ខ្លាំងខ្លាណាស់ប៉ុន្តែព្រះអង្គមិនតតាំងអីអ្នកទាំងអស់នឹងចាប់ទាញប្រម៉ោយមកប្រម៉ោតាមគេចឹងមកប៉ុន្តែមិនបរិភោគចំណីអាហារអីទេលេបរួចទេព្រោះម្ដាយងឹតភ្នែកហើយអត់មាននរណាមើលថែអីទេតែទីពីអ្នកម្ដាយហ្នឹងដល់មកអញ្ចឹងទៅនឹកឃើញម្ដាយអត់ចំណីអាហារក៏មិនបរិភោគគេយកមកជាតម្រៃមង្គលទាំងរៀបរងអីដាក់ពីដានសពតហើយប្រោះទឹកកោអូបអីអីកន្លែងល្អប៉ុន្តែព្រះបរមពោធិសត្វមិនបរិភោគនឹងឯងតល់តែព្រះរាជាចាប់ចែងពិនិត្យពិចារណាសួរនំអីសពគ្រប់ទៅបានដឹងថាជាដំរីចិញ្ចឹមម្ដាយអញ្ចឹងទៅលេងមកវិញអញ្ចឹងមកមករួមម្ដាយមកដល់បើទឹកដាក់នឹងប្រម៉ោយហ្នឹងហើយយកទៅព្រោះលើខ្នងម្ដាយនឹងឯងម្ដាយថាអីភ្លៀងថាកូនថាអីមិនមែនភ្លៀងទេកូនមកវិញហើយចាំទៅក៏អណាស់ហើយនំម្ដាយមករួមមើមឈូកកៅឈូកអត់អត់អាហារ7ថ្ងៃហើយនឹងឯងនៅមើលថែព្រះរាជាចាត់ចែងឲ្យគេតាមដានមើលដឹងរឿងហើយប្រកាសអ្នកស្រុកណាឲ្យយកតម្រាប់តាមតម្រៃ
ហើយឆ្លាក់រូបតម្រៃនៅនឹងភ្នំនឹងធ្វើបន់ឆ្លងប្រចាំឆ្នាំទៀតឲ្យអ្នកស្រុករួចំណីអាហារផ្លែឈើមកឲ្យតម្រៃនឹងរហូតតាល់តែម្ដាយនឹងដួលទៅស្លាប់ទៅពុទ្ធិស័កក៏ចេញទីកន្លែងនឹងទៅហើយទៅជួបតបោះនេះដែនដីព្រៃហែមកពៀនរួផ្លែឈើថ្វាយព្រះតបោះសបាយចិត្តនៅជាមួយតបោះនៅទៀតទៅនឹងគឺព្រះពុទ្ធអង្គសម្ដែងរឿងរ៉ាវដំរីធនបាលនឹងអញ្ចឹងដែលព្រះអង្គត្រាស់ថាធនបាលកោនាមកញ្ជរោកកកបប្រភេទតនោទុនវេរយោពាធោកបលាំងអ្នកភុញចតិសោមរតិនាគវេនសៈកញ្ជរោគឺដំរីឈ្មោះធនបាលនឹងឯងជាដំរីចោះព្រេងតែក្នុងសេចក្តីថាព្រះធនបាលមិនចោះព្រេងទេតែកម្លាំងខ្លាំងខ្លាដូចដំរីចោះព្រេងអញ្ចឹងអានឹងគឺកម្លាំងខ្លាំងចង់បញ្ជាក់ឲ្យឃើញថាមិនអាចនរណាទៅចាប់អីព្រះអង្គបានទេប៉ុន្តែដោយការរក្សាសិលមនានញ៉ាំងចិត្តអីឲ្យបន្ទុះមកជាមួយនឹងអ្នកទាំងអស់ហ្នឹងក៏មកតាមគេអញ្ចឹងមកនឹងឯងអញ្ចឹងអញ្ចឹងបានថាទុននវរិយងគឺអត់មាននរណាទៅហាមទៅចាប់ទៅចងអីមកបានទេប៉ុន្តែដល់ទៅមកអញ្ចឹងទៅគឺទោះជាគេដាក់នៅក្នុងទីកន្លែងអីអីហ្នឹងក៏ព្រះអង្គសម្ដែងថាពាត់ធោដែលជាពាត់ធោកបលាំងហ្នឹងថាគេចងគេចងគឺបានដូចថាដាក់នៅក្នុងរោគហ្នឹងហើយអ្នកភុញយតិមិនបរិភោគនឹងឯងដោយសុមរតិអ្នកកវេនសៈនឹករលឹកសុមរតិហ្នឹងគឺសរតិនឹងឯងចឹងគឺបានដូចថានឹករលឹកដល់ព្រៃខ្ទឹងណាអ្នកកវេនសៈហ្នឹងព្រៃខ្ទឹងដំរីនឹករលឹកព្រៃខ្ទឹងហ្នឹងគឺនឹករលឹកម្ដាយនៅព្រៃខ្ទឹងហ្នឹងព្រះអង្គក៏ប្រជុំបជាដកប្រកាសសច្ចធម៌ទៅព្រាមកូនគាត់ទាំង4កូនប្រសាស្រីនឹងទាំងអស់នឹងសម្រាប់សោតាបត្តផលទៅដោយសារស្ដាប់ធនបាលដំរីនឹងឯងចឹងនឹងរឿងនឹងក្នុងបជាដកមានអេកាពសកនិបាតជាដកនឹងព្រះអង្គសម្ដែងប្រោសភិក្ខុទាំងឡាយអីដែលចិញ្ចឹមម្ដាយអីអីនឹងក៏មានព្រះអង្គសម្ដែងរឿងនឹងសម្ដែងច្រើនលើកចឹងក៏ណាហើយអ្នកស្ដាប់ក៏ស្រក់ទឹកភ្នែកអាណិតអីដំរីអីអីហ្នឹងចឹងហើយក៏បានស្ដាប់សច្ចធម៌ទៅក៏សម្រេចមគ្គផលទៅហ្នឹងគ្រាន់តែបន្តសេចក្តីដែលបងបានសច្ចឹមចំណិតក៏រតនីរឿងរ៉ាវបច្ចុប្បន្នហ្នឹងមកហើយក៏បន្តទៅដល់ដែលថាកូនចៅហ្នឹងបានសម្រេចមគ្គផលទាំងអស់ចឹងបានថាដែលតមកហ្នឹងត្រង់ដែលថាទំនួលកូនចៅតំណទៅមុខមើលថែឪពុកបានសពក្នុងធัวហ្នឹងគឺសម្រាប់មគ្គផលទាំងអស់គ្នាចឹងទៅដោយសារមានសំណាងបានជួបនឹងព្រះសម្មាសម្ពុទ្ធនឹងឯងចឹងក៏ប៉ុណ្ណឹងប្រពុជាវធัวទេសនា968200ហើយពុទ្ធបរិស័ទនេះណោះហ្នឹងហើយអានោះ74000ដែរឯណោះ74000តែហ្នឹងហើយបណ្ដាប៉ុណ្ណឹងចុះចូលរួមណាជាមួយនឹងពិធីបុណ្យនឹងទាំងអស់ហើយស្អែករាប់បាត500ព្រះអង្គផងណាតែណោះមុនឆាន់មកឆាន់នៅហ្នឹង500អង្គប៉ុណ្ណាហ្នឹងឯងមាន
ទីកន្លែងដែលសម្រាប់ប្រសងឆាន់សបាយអស់យ៉ាងទាំងស្អែកហ្នឹងឯងថតទុកជាទីនឹករលឹកជ្រះថ្លាទាំងចំពោះពុទ្ធសាសនាគឺក្រឹកក្រែងទាំងដោយប្រសងពុទ្ធបរិស័ទយើងរួបរួមព្រមព្រៀងគ្នាជាមួយនឹងប្រសងទាំងគឺថាសំខាន់ណាស់ការព្រមព្រៀងគ្នារបស់សង្ឃនិងពួកក្រុមនាំមកនៅសេចក្តីសុខយើងឲ្យសេចក្តីសំខាន់ដល់គ្នាទាំងទោះជាថាសេចក្តីល្អនឹងមិនបាន 100% អីតែយើងក៏មិនទៀមទាអីសពគ្រប់ទេនឹងឯងប្រកាសគុណសេចក្តីល្អនឹងដើម្បីឲ្យមានកម្លាំងចិត្តបានបំពេញសេចក្តីល្អនឹងព្រមព្រៀងគ្នារហូតដល់បានទីពឹងត្រង់ដែលកុសលធម៌ជាលោកយៈនិងលោកុត្តរៈកើតឡើងគឺរៀងព្រះអង្គរៀងខ្លួនឈ្មោះថាមានខ្លួនឯងជាទីពឹងអាចជួយខ្លួនឯងបានតែអញ្ចឹងការសម្ដែងធម៌ក៏សំគួរដែរនៅពេលវេលាពុទ្ធបរិស័ទបូជាធម៌ថែមទៀត 22,000 ដោយរួមដំណើរតាមលោកគ្រូមកហើយបាសិកាពុទ្ធទេវីហ្នឹងក៏$10បាសិកាទៅនរីផល$10ទៀតអញ្ចឹងបាន300,000ណាហើយនឹងបាសិកាហ៊ុនហេងនឹងក្រុមគ្រួសារ50,000ទៀតអញ្ចឹងថែម35ទៀតនឹងដោយក្តីជ្រះថ្លាការសម្ដែងធម៌ក៏សំទួលនៅពេលវេលាត្រឹមតែប៉ុណ្្នឹងឯងអេវ៉ាំង